ជំរាបសួរម៉ាក់ក្មេក ឯងឯងចូលខ្លួនកូនអញហ៎ហ៎មានខ្មោចឈួត ម៉ែមិនជឿកូនភាសាខ្លួនឯងអញ្ចឹងខ្ញុំស្រឡាញ់កូនប្រុសរបស់ម៉ែខ្ញុំក៏ស្រឡាញ់ម៉ែដូចគ្នា កុំមកស្រឡាញ់អញអញមិនត្រូវការទេចេញឲ្យឆ្ងាយពីខ្លួនកូនអញណា អត់ឆំ ឯងចង់បានអីហ៎ចាំយើងដុតសែនប្រោះសាច់ដុំ4 5នាក់ឲ្យតែឥឡូវឯងឈប់មករំខានយើងនឹងកូនយើងទៀតទៅ ខ្ញុំចង់រៀបការជាមួយកូនប្រុសរបស់ម៉ែ អូមានខ្មោចឈួតនឹងប្រុសចង់មករៀបការជាមួយកូនអញស្អីហ៎ណែទៅរៀបការជាមួយអាប្រុសខ្មោចគ្នាឯងហ៎ខ្មោចអាណាថាខ្មោចតៃហោងមកកណោមិនក៏មិនប្រកិច្ចប្រយោទៅ កូនសួរម៉ែម្ដងទៀតណាម៉ែយល់ព្រមអត់ អត់យើងថាអត់គឺអត់ហើយអូយងាប់កូនអញឥឡូវហើយបាយអញយល់ព្រមអញយល់ព្រមហើយ អរគុណហើយណាម៉ាក់ក្មេក អូ my god ម៉ែក្មេងមកដល់ហើយឥឡូវឈប់ច្រឹងដេញខ្មោចហើយមកនេះខ្មោចម្ដង